អាចរកបានតាមក្រោយចាំទេពីអូនធ្លាប់និយាយអូនថាសំខាន់មានចិត្តភាំងក្តីទើបអាចស្រឡាញ់គ្នាបានយូរអូនអាចធ្វើបានត្រឹមតែមួយឆាកពីនេះអូនចាប់ផ្ដើមរកអូនរោគរឿងឈឺប្រកែកអត់អាសូរពីចង់បានមួយមិនបានពូចិត្តចង់ទៅក៏ទៅទៅបងអូនចង់ទៅក៏ទៅទៅបើសិននៅបែបបងអូនគ្មានក្តីសុខទៅរកមនុស្សដែលអូនប្រាថ្នារកអ្នកណាដែលមានគ្រប់សុខអើយបងពេញចិត្តស្រីចង់ទៅក៏ទៅទៅបើអូនចង់ទៅក៏ទៅទៅមិនរើសការឲ្យអូនអាមិនទេថ្លៃគឺតាមបេះដូងខ្លួនឯងចង់អូនមិនខត់ខាំងទេណាស្រីសំខាន់ឲ្យទៅអូនសប្បាយចិត្តបងសុខចិត្តឈឺចាបងទៅចុះបងអូនក៏ថាគេនៅល្អយើងចង់ឲ្យទៅចុះអរគុណសម្រាប់ការស្ដាប Thank you.